តើបងប្អូននេះជាគំរូគុជពើលើរថយន្ត Ford អឺបងប្រុសអត់ទៅស្រឡាញ់ខាងលើអញ្ចឹងយើងអាចដូរខាងក្រោមបានយើងគ្រាន់តែដល់ខាងក្រោមមកយើងដោតដូចមកត្រូវនេះយើងដាក់មកពេញមុំហ្មងដោយសារយើងគុជ3អ៊ីងវាប៉ុណ្ណឹងអឺទំហំរបស់ fin ដល់ពេលខាងលើបងប្រុសអត់ទៅស្រឡាញ់អញ្ចឹងយើងដាក់ខាងក្រោមហើយដាក់ខាងក្រោមភ្លឺយើងខាងលើឆ្ងាយដោយសារយើងគុជយើងមានហ្វាមានកោតហើយកាត់ជាបន្ទាត់ភ្លឺយើងខាងលើប្រហែលជា90%ខាងលើមើលឡើងឃើញហ្នឹងអញ្ចឹងយើងបើកខាងក្នុងភាគច្រើនយើងបើកតែពើកាំងខាងក្រោមគឺភ្លឺហើយភ្លឺចេញពីមុខឡានទៅប្រហែលជា20អេមិនដល់ទេប្រហែលជា1ម៉ែត្រភ្លឺចេញទៅហ្មងតា Wi-Fi មួយហ្វាយើងមានហ្វាទៀតអញ្ចឹងយើងតចូលមួយហ្វាហ្វីន Wi-Fi ទៅឡើងទៀតតែបិទហ្វាវិញ OK បិទកុងតាក់ហ្វីនមួយមកអានេះយើងតមួយកុងតាក់ហ្វីនអញ្ចឹងយើងបើកមួយកុងតាក់ហ្វីនភ្លឺ OK តាយើងបិទកុងតាក់ហ្វីនណាអឺបិទឲ្យបើកវិញបើកអានេះយើងតមួយកុងតាក់ហ្វីនហ្មងអញ្ចឹងយើងបិទបើកកុងតាក់ហ្វីនភ្លឺបងប្អូនដែលមានតម្រូវការអាចតំណមកបានអរគុណច្រើន។